បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel បន្ថយលក់រថយន្តបាទនៅថ្ងៃនេះដែរខ្ញុំមានរថយន្ត Ssangyong 15កៅអីពណ៌សស៊ីនបាទឆ្នាំ02ណាបាទដើម្បីធ្វើការ live លក់ជូនដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកនៅប្រភេទរថយន្តនេះដើម្បីយកទៅប្រើប្រាស់ប្រកបអាជីវកម្មដឹកបុគ្គលិកស្ថាគារក្រុមហ៊ុនកាស៊ីណូរោងចក្រដាក់សាលារៀនរថឈ្នួលឬក៏ពុកម៉ែបងប្អូនចង់យកទៅកែច្នៃប្រកបអាជីវកម្មបាទដឹកទំនិញក៏យើងអាចយកទៅកែច្នៃប្រកបអាជីវកម្មដឹកទំនិញបានដែរណាបាទយើងដោះពូកវាខាងក្រោយចេញទៅបាទយើងថែមទៅជាមកដូរដាក់ចយ៉ាន់ដែកប្រភេទយ៉ាន់បាត់ដំបងហ្នឹងយើងអាចដឹកបន្លែផ្លែឈើភេទជ្ជៈឲ្យបានគ្រប់ប្រភេទណាបាទ Ssangyong នេះសមត្ថភាពវាដឹកបានដល់ទៅ3 4តោនណាពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទ Ssangyong បាទអាចអញ្ជើញមកមើលមួយគ្រឿងនេះបានទីតាំងឡានគឺនៅរាជធានីភ្នំពេញណាបាទសម្រាប់ពុកម៉ែបងប្អូនចង់ទិញជាលុយសុទ្ធក៏បានអាចរំលោះក៏បានដែរណាបាទលក្ខខណ្ឌនៃការរំលោះនោះពុកម៉ែបងប្អូនមានប្រាក់ចូលរួមពី15ទៅ20%អញ្ចឹងទៅណាបាទ OK ឥឡូវមកតាមដាន3 4នាទីជាមួយខ្ញុំបាទថតបង្ហាញជូនលំបាត់មួយជុំបាទផ្លាកលេខរបស់វាគឺភ្នំពេញបាទភ្នំពេញ 2C 7144ប្រភេទផ្លាកលេខវែងណាឯកសារគឺមានគ្រប់ណាបាទឯកសារវានេះឆ្នាំផលិតវាបាទឈីឲ្យនឹងលទ្ធបត្របាទឯកសារមានគ្រប់មានលេខជាងគុជជាងអីហើយហើយបាទធានាជូនឡានស្អាតអត់មានបុកប៉ះអីទេណាបាទធានាជូនឡានស្អាតឡានមូលបាទបុកឌៀស៊ីនវានៅទាំងអស់បាទសាច់ជាងស្មើឆេញណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទ Ssangyong ហើយចង់បានស៊េរីខ្ពស់បាទ Ssangyong នេះវាអស់ហើយបាទអស់ត្រឹម03ស៊េរីខ្ពស់បំផុតត្រឹម03ណាបាទបាទសូម្បីតែធ្នេវាអីនេះបាទគឺនៅស៊ីនទាំងអស់ឃើញទេបាទស្មាវាអីនេះស្មាវានៅស៊ីនទាំងអស់ណាធ្នេបាទធានាជូតឡានមូលណាបាទហេបាទដូចពុកម៉ែបងប្អូនបានទស្សនានៅក្នុងវីដេអូហ្នឹងហើយធានាជូតឡានមូលឡានស្អាតណាបាទអញ្ចឹងដើម្បីជ្រាបច្បាស់ពុកម៉ែបងប្អូនអាចអញ្ជើញមកមើលផ្ទាល់មកបាទទីតាំងឡាននៅរាជធានីភ្នំពេញបាទយើងតេស្តមើលជើងក្រោមមើលប្រអប់លេខបាទហើយពេញចិត្តពេញខ្លាំងហើយតម្លៃថ្លៃថ្នូរយើងអាចនិយាយគ្នាបានណាបាទឃើញទេបាទប៊ូឌីវាគឺស្មើឆេញសាច់អញ្ចាំងភ្លេងអញ្ចាំងនេះអីបាទគឺស្មើឆេញអត់មានរលកពីពកអីទេណាបាទធានាជូនឡានស្អាតឡានមូលបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទបានចូលទស្សនាហើយមិនទាន់ Subscribe Channel របស់ខ្ញុំបាទបាទសូមជួយ Subscribe ម្នាក់មួយផងបាទហើយចុចលើរូបសញ្ញាកណ្ដឹងផងណាបាទធ្វើដូចហ្នឹងដើម្បីមានភាពងាយស្រួលទទួលបានព័ត៌មានលើកក្រោយទៀតបាទនៅពេលដែលខ្ញុំមានឡានដល់ថ្មីខ្ញុំ upload ទៅពុកម៉ែបងប្អូននឹងទទួលបានព័ត៌មាននៅស្វ័យប្រវត្តិតែម្ដង OK ឥឡូវយើងមកទស្សនាបាទផ្នែកខាងក្នុងវា data វាខាងក្នុងវាទៅបាទបាទខាងក្នុងវាអីគឺនៅសំណុំទាំងអស់ណាបាទស្រោមពូកស្រោមអីគឺមានស្អាតបាទជ័រខាងក្នុងខាងអីគឺស្អាតណាបាទមានកលិតកលាញឆ្កេះឆ្កូតអីទេជ័រវាខាងក្នុងណាបាទឃើញទេបាទតាប់ឡូតាប់អីបាទគឺស្អាតណាបាទតាប់ឡូបាទមានមញ៉េតបាទមានមញ៉េតខាច់មានអីហើយហើយបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ស្រាប់បាទម៉ាស៊ីនប្រអប់លេខអីគឺយើងធានាជូនណាបាទកម្រាលវាំងននស្រោមពូកអីគឺមានមួយសេតបាទឡាននេះយកទៅពុកម៉ែបងប្អូនអត់មានក្នុងការពិបាកការរៀបចំតុបតែងអីទៀតទេគឺឡាននេះគឺរៀបចំមួយសេតតែម្ដងបាទពុកម៉ែបងប្អូនយកទៅគឺប្រើតែម្ដងណាបាទហើយប្រភេទដបូលវាគឺដបូលជប់ណាបងប្អូនបាទដបូលជប់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ចូលចិត្តប្រភេទដបូលជប់បាទត្រូវហើយណាបាទគ្រឿងនេះបាទពណ៌ខ្មៅលាយក្រហមណាបាទ OK ឥឡូវយើងបាទទស្សនាបាតវាបន្តិចទៅបាទបាតវាបាទនេះបាទវាបាទស្នែងកបីនៅស៊ីនទាំងអស់ណាបាទស្នែងកបីឃើញទេបាទនៅស៊ីនទាំងអស់បាទបាទមេអប់លេខមេអីគឺនៅស៊ីនទាំងអស់ណាបាទណាបាទនេះមេវាហ៎មេបាទមេបាតអីគឺស្អាតតែម្ដងបាទបាទនេះឃើញទេបាទមេបាតវាគឺលើស្អាតទាំងអស់ឃើញទេបាទអញ្ចឹងដើម្បីជ្រាបច្បាស់ពុកម៉ែបងប្អូនអញ្ជើញមកមើលផ្ទាល់ជាក់ស្ដែងថែមទៀតមកណាបាទដោយសារវីដេអូនេះយើងថតទៅមិនបានច្បាស់100%ទេណាបាទ OK អញ្ចឹងសម្រាប់ព័ត៌មានលម្អិតអីពុកម៉ែបងប្អូនបាទអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមាននៅចំណងជើងវីដេអូហ្នឹងបាទគឺមាន3ប្រព័ន្ធណាបាទគឺមាន Smart Cell Card ហើយនិង Phone បាទ3ប្រព័ន្ធហ្នឹងគឺយើងមាន Telegram ទាំង3ប្រព័ន្ធហ្នឹងតែម្ដងណាបាទអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងជាចុងក្រោយក៏សូមអរគុណបាទរាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយសូមជូនពរពុកម៉ែបងប្អូនបាទទទួលទានមានបានមានសុខភាពល្អគ្រប់គ្រប់គ្នាបាទសូមអរគុណសូមជម្រាបលា។